បាទឥឡូវនេះពួកយើងមកដល់កោដៅទី2របស់យើងហើយគឺជាផ្លូវសំខាន់មួយដែលល្បីខ្លាំងមែនទែន3ខ្លាំងមែនទែនបាទនៅតាមបណ្ដោយផ្លូវលេខបាទទៅលេខចុះ288បាទហើយបាទនៅបឹងកង្កងរបស់យើងមួយនេះបាទនៅសង្កាត់តាក់ទមុខបាទគឺភោជនីយដ្ឋានដែលមានឈ្មោះថាអារ៉មបាទអូអារ៉មទៅហើយបាទអរគុណអរលោកស្រីនាងកញ្ញាបាទចង់ដឹងថានៅកោដៅទី2របស់យើងមានអ្វីដែរពិសេសនៅក្នុងគេហដ្ឋានអីគេហដ្ឋាននៅក្នុងភោជនីយដ្ឋាននេះបាទកុំឲ្យខាត់ពេលយូរយើងនាំអារម្មណ៍របស់លោកអ្នកទៅជួបជាមួយនឹងទិដ្ឋភាពនៅខាងក្នុងដូចតទៅចំពោះការធ្វើដំណើរមានភាពងាយស្រួលលោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីវិមានឯករាជ្យឆ្ពោះទៅផ្លូវនរោត្តមខាងត្បូងវិមានឯករាជ្យហើយបត់ស្ដាំតាមផ្លូវលេខ282និងបត់ឆ្វេងបន្តហើយបត់ស្ដាំតាមផ្លូវលេខ288នោះលោកអ្នកនឹងបានឃើញភោជនីយដ្ឋានអារម្មណ៍ដែលស្ថិតនៅខាងឆ្វេងដៃឬតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍នេះអូយខ្ញុំខំជិះទេនេះតើបិសោះកំនូនេះអត់កំនូអត់នេះអត់កំនូនេះមិនអត់យល់ទេហើយគេហៅកំនូបាទខ្ញុំចេះនិយាយណាបាទនិយាយមកគេហៅដូចកំនូខ្វាកម្ដងគេហៅកំនូខ្វាកខ្វាកអឺហើយមើលយល់ឡើងខ្ញុំមើលយល់មើលចេះជារូបអីនោះរូបផ្ទះរូបអីនោះរូបស្ត្រីនឹងបរិរនឹងកូនម្នាក់បានឆាប់ឆាប់អូកន្លែងនេះស្អាតមិនសុខានេះបែននេះបែនគេប៉ុន្តែកន្លែងនេះខាងក្រោយគេដាក់កាដែរនឹងស្អាតនេះកានេះឥឡូវយើងចង់ជួបមួយម្ចាស់ហាងអារម្មណ៍វិញចឹងហ៎គាត់ឃើញការដឹកគាត់របស់គាត់ស្អាតមែនទែនទៅទិដ្ឋភាពបងប្អូនបាទគឺថានៅទីនេះគឺមានបរិយាកាសល្អហើយដែលពិសេសគឺថាការ design របស់គាត់បែបលក្ខណៈអឺរ៉ុបអាចបាទរំលេចដោយផ្កាបាទមានការ design មានចង្គៀងមានភ្លើងពណ៌មានរូបគំនូរដ៏ស្រស់ស្អាតហើយជាពិសេសនេះគឺការមានការប្រគំតន្ត្រី band មកគេរៀងរាល់សប្តាហ៍រៀងរាល់ថ្ងៃទេនេះហ្នឹងហើយរៀងរាល់ល្ងាចហើយចង់ដឹងកាន់តែច្បាស់ទៅជួបជាមួយនឹងស្រីស្អាតរបស់យើងហ្នឹងគ្រប់គ្រងនៅទីនេះហើយគាត់នឹងរាយរាប់ពីបាការៀបចំក៏ដូចជាបាទតើហេតុអ្វីបានកើតនៅអារម្មណ៍នេះឡើងបាទជួបគាត់ទាំងអស់គ្នាតោះរោមើសិនណាលោកអូជំរាបសួរចាជំរាបសួរមួយដែរបាទអឺឈ្មោះសុភាវីសុភាវីបាទជួនមកខ្ញុំថមមីដែរចាបាទអពីដាក់ខ្ញុំមកពីកម្មវិធីតោះខែវិញយករបស់សារីជួបផលិត5ចាព្រមមើលកម្មវិធីខ្ញុំអត់ខ្ញុំនៅឯដែរជួយ like page ខ្ញុំអត់ចុច like ឲ្យដែរ share អត់ទៅ share តែពីមុខខ្ញុំអត់ធ្លាប់ឃើញចូលមកគឺចាំច្បាស់ហ្មងបាទអរគុណបើចង់សួរបន្តិចតើតោងជាអារម្មណ៍នេះបើកើតឡើងតាំងពីឆ្នាំណាដែរបាទអឺពួកខ្ញុំបង្កើតអារម្មណ៍នេះឡើងនៅចុងឆ្នាំ2018ខែធ្នូអូចាំមិនដឹងថាដល់ឥឡូវវាអឺ4ខែ4ខែឆ្នាំចាបាទអូរឿងណាហើយហើយមូលហេតុអីបានបង្កើតអារម្មណ៍ឡើងដាក់ឈ្មោះអញ្ចឹងបាទឈ្មោះអារម្មណ៍ហ្នឹងគឺដោយសារតែខ្ញុំគិតថាអឺអតីតជនដែលគាត់អញ្ជើញចូលមកនៅក្នុងទីនេះអឺគាត់ប្រមូលផ្ដុំនូវអារម្មណ៍ផ្សេងៗគ្នាគោលកំណងរបស់យើងចង់បញ្ជាក់ថាទោះបីជាភ្ញៀវរបស់យើងគាត់ចូលមកនៅក្នុងអារម្មណ៍ផ្សេងគ្នាក្តីប៉ុន្តែពួកយើងនៅព្យាយាមផ្ដល់នូវសេវាជាមួយនឹងគុណភាពម្ហូបដែលល្អឥតខ្ចោះជូនទៅពួកគាត់ឲ្យពួកគាត់ចាញ់ហើយត្រឡប់ទៅវិញអញ្ចឹងត្រឡប់ទៅផ្ទះដោយពេញចិត្តបាទទៅទូអារម្មណ៍មួយដែលពេញចិត្តខ្លាំងបងបាទបាទនិយាយឡើងក្បោះក្បាយស្រាប់នឹងលងហ្មងបាទលងចាំតែសួរសំណួរមួយទៀតថានេះចាប់បើកពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានដែរអឺពួកយើងចាប់បើកពីម៉ោងពេលប្រហែលពីម៉ោង6កន្លះដល់ម៉ោង2ថ្ងៃត្រង់ហើយយើងនឹងចាប់បាក់ផ្ដើមបើកម្សាទៀតនៅម៉ោង5ដល់ម៉ោង11យប់ចង់សួរបន្តិចតើតើជាមួយនឹងការរៀបចំវិញបើឃើញថានេះគួរស្អាតបាទប្លែកភ្នែកបែបលក្ខណៈអឺរ៉ុបសាមញ្ញមែនប៉ុន្តែមើលតែភ្នែកតែភ្នែកបាទហើយមានរៀបចំការសួរខាងក្រោយទៀតបាទចា៎ចា៎អឺជាគំនិតបងអាណានេះបាទអឺជាក់ស្ដែងជាគំនិតរបស់ខាងធីមខ្ញុំទាំងអស់គ្នាក្នុងនោះនៅក្នុងធីមខ្ញុំទាំងអស់នេះក៏គាត់មានតកតងជាមួយនឹងផ្នែក architecture និង design ផងដែរអញ្ចឹងក្នុងនោះគាត់រៀបចំឲ្យមានជាលក្ខណៈពណ៌បៃតងជា green environment ដើម្បីឲ្យភ្ញៀវគាត់អញ្ជើញចូលមកគាត់មានភាពស្រស់ស្រាយតកតងជាមួយនឹងពួកហ្នឹងជាងណាយើងឃើញរុក្ខជាតិពណ៌បៃតងក៏យើងអាចមានអារម្មណ៍ស្រស់ស្រាយយើងញ៉ាំអាហារទៅកាន់តែឆ្ងាញ់បាទចុះចង់សួរពីបុគ្គលិកវិញតើមានចំនួនប៉ុន្មានអ្នកដែរបាទសប្តាហ៍នេះពួកយើងមានបុគ្គលិកចំនួន27នាក់បាទ27នាក់គ្រប់ផ្នែកទាំងអស់អូបាទអាចរៀបរាប់បានទេបាទផ្នែកនីមួយៗគេមកអឺផ្នែកនៅខាងចក្រានយើងមានចំនួន9នាក់អឺផ្នែកនៅខាងមុខយើងមានចំនួន8នាក់ហើយនៅខាង back office ដែលតាក់ទងជាមួយនឹងខាង account ខាង stock អីជាច្រើនទៀតចា៎អូឈរហើយក៏បាននេះអង្គកាយនិយាយយើងក៏លេចមកមើលខាងផ្នែកមហូបវិញពួកយើងបានរៀបរាប់អស់ហើយតាក់ទងជាមួយនឹងការរៀបចំនៃហាងបាទប្រវត្តិនៃហាងបង្ការបង្កើតនៃហាងបុគ្គលិកឥឡូវសួរនៅមុខហូបវិញមុខម្ហូបនៅក្នុងហាងអារម្មណ៍នេះតើមានមុខម្ហូបពិសេសផ្សេងខ្លះបាទដែលជួយឲ្យទស្សនិកជនក៏ដូចជាបាទអតិថិជនទាំងអស់ដែលគាត់មកហើយមិនអាចដកចិត្តទៅវិញបានណា
ចា៎នៅទីនេះខ្ញុំរៀបជំរាបជូនជាមុនតទៅជាមួយនឹងម្ហូបម្ហូបពួកខ្ញុំគឺជាម្ហូបដែលជា Mac Cuisine បានន័យថាពួកខ្ញុំ introduce នៅម្ហូបជាលក្ខណៈអាស៊ីផងជាលក្ខណៈនៅ Western ផងអញ្ចឹងក្នុងម្ហូបទាំងអស់នឹងដែរសិតតែមានលក្ខណៈពិសេសពិសេសរៀងរៀងខ្លួនទាំងអស់អញ្ចឹងក្នុងនោះម្ហូបដែលពួកខ្ញុំគិតថាជាពិសេសប្រចាំហាងរបស់ខ្ញុំគឺតាក់ទងជាមួយនឹង smoke BBQ pork rib ដែលតិចទៀតហ្នឹងនឹងបានឃើញហើយក្នុងហ្នឹងពួកយើងនឹងធ្វើការ slow smoke វារយៈពេល3ម៉ោងជាមួយនឹងគ្រឿងរបស់យើង special តែម្ដងគឺដល់ពេលចឹងទៅធ្វើឲ្យមានរសជាតិស្រទន់ឆ្ងាញ់ហើយទន់និយាយទៅគឺថាញ៉ាំទៅស្អាតចាំឲ្យលោកធម្មីតោះឥឡូវមកដែរលៀនហើយលៀនហើយឥឡូវនេះបាទលោកអ្នកបានទស្សនាជាមួយនឹងការរៀបរាប់ពីបាទគាត់ហើយចង់ដឹងថាមុខម្ហូបមានរសជាតិយ៉ាងណានោះដែលគាត់លើកឡើងមកថាជារសជាតិមួយដែលមិនអាចបំភ្លេចបានឆ្ងាញ់ស្រទន់ស្រួលក្អូបបាទញ៉ាំហើយជក់មាត់បាទឥឡូវទៅទស្សនាជាមួយនឹងការបាទភ្លក់មុខម្ហូបរបស់យើងទាំងពីរនាក់ក៏ដូចជាគាត់ទាំងអស់គ្នាតោះឥឡូវយើងអង្គុយចាំមុនណាបាទតោះអូខេដូនៅខាងក្នុងហ្នឹងគឺជាប្រភេទភេសជ្ជៈឆៃវារសជាតិឆ្ងាញ់